លោកគ្រូឃើញលោកគ្រូនៅលើនឹងតលោកគ្រូឃើញចូលកន្លែងណាដែរលោកគ្រូចូលសោយចូលខាងខាងដែលថាព្រិនវិទ្យគាត់ធាក់ទៅគាត់គាត់ថាធាក់ពត់អញ្ចឹងគឺដូចបច្ចុប្បន្នហ្នឹងទីទៅគាត់ទៅអស់ពីផោសោយចូលបណ្ដៃចូលអញ្ចឹងអញ្ចឹងលីខ្ចីប្រហើយឡើយនឹងខ្ចីប្រហើយគុណលោកគ្រូពេលចង់ចូលកន្លែងហ្នឹងអំនៅទេមុនដែរតែគាត់យើងរំដំ8ឲ្យគាត់នៅអង្គបរួយទាំងពីរនេះថ្មីថ្មីនេះលោកគ្រូបានធ្វើអាញាកតានៅក្នុងកម្មវិធី Extreme បាទគ្រូមានបារម្ភអីអត់នៅពេលដែលលើតាខ្លួនឯងមានឈ្មោះកាត់ក្តីនៅក្នុងអាចំនួនធំឈ្មោះកាត់ក្តីហ្នឹងអ្នកដឹកនាំគាត់អត់ឲ្យយើងដឹងមុនទេដល់ចូលក្នុងកម្មវិធីស្ពួនហ្មងបានគាត់ចាប់តាំងមកហ្មងអីអាហ្នឹងគឺជាការបញ្ញាំខ្លួនដែរដល់ពេលដែលមានឈ្មោះអញ្ចឹងខ្ញុំក៏ភ្ញាក់ផ្អើលដែរដែលថ្នាក់ដឹកនាំគាត់អនុញ្ញាតឲ្យយើងឡើងទៅទូពិសេសអញ្ចឹងខ្ញុំក៏និយាយទៅយើងពេលខ្លះខ្វល់ខ្វាយដែរយើងរកមានអារម្មណ៍វាមិនមែនស្ងប់អីហ្នឹងឯងចិត្តយើងទៅម្លងអាទូពិសេសលើកទី1ក៏មានអារម្មណ៍ដែរនេះដែរខ្លាចវាមានបញ្ហាអីពាក់ព័ន្ធមួយការខានថយគ្នាអីវាខុសលក្ខខណ្ឌចែកទេសការពួតអីអញ្ចឹងអាពិបាកអញ្ចឹងសម្រាប់ខ្ញុំវាលើកទី1ដែរខ្ញុំអរគុណថ្នាក់ដឹកនាំដែរបងទីផ្ដល់ឱកាសដល់ការបានប៉ុន្តែយើងធ្លាប់ធ្វើគឺប្រាក់រៀនទួយធំធំដែរតែឥឡូវនេះគឺខ្ញុំតែកំណត់លើកទី1ដែរសម្រាប់ខ្ញុំពូស្អាយគាត់ជលើកទីពីមិសូលូគូបាទមិសូលូគូបាទនេះជួយពូមកដោយសារមុនការប្រកួតពេជ្រសម្បត្តិហ្នឹងហើយក្នុងកីឡាកររិទ្ធិវិទ្យាតែឃើញថាលោកគ្រូណាដែលជាអាជ្ញាកដាលយើងមានការឧបត្ថម្ភគាត់ទឹកប្រាក់គាត់ចំនួន500,000ហើយយើងតែងតែជួយកលាហើយលោកគ្រូអាជ្ញាកដាលគាត់នៅលើសង្វៀននឹងដែរគាត់ចង់និយាយថាជាផ្នែកទីមួយរបស់កីឡាករអញ្ចឹងអ្វីដែលយើងមានយើងមានការចែកដែនទៅពីចិត្តលោកគ្រូអញ្ចឹងមានសូមលោកគ្រូអូយ៉ាពេលដែលលោកគ្រូមុនចូលធ្វើជាអញ្ញាកដាលលោកគ្រូដំបងឡើយលោកគ្រូជាតាមក្រមបាទឬមួយក៏គ្រូជំនាញខាងបាល់ទាត់អីចឹងដែរបាទធ្លាប់ខ្ញុំធ្លាប់ជាអញ្ញាកដាលបាល់ទាត់អញ្ញាកដាលបាល់ទះអញ្ញាកដាលបាល់បោះនៅតាមការប្រកួតណាក់ទៀតណាក់អីដែរតើគ្រូជំនាញយើងមកខ្ញុំក៏ថ្នាក់ដឹកនាំមួយក៏កាលហ្នឹងមុនស៊ីហ្គេមពលរដ្ឋគេតាមដំណើរការអ្នកដែលមានចំណិតបាត់ធោះពោះក្នុងដើម្បីចូលរួមត្រៀមការរៀបចំស៊ីហ្គេម2023នឹងដែរតាមទីតាំងទាំងនេះណាខាងតំបន់បាត់ធោះនៅក្នុងរបស់គាត់ក្នុងក្រុមការងារក្រុមការងារមួយចំនួនមកចូលរួមក្នុងសហព័ន្ធសាធារណរដ្ឋខ្មែរតាំងតាំងមកក៏បានជាប់ជាចៅក្រមនៅប៉ុស្តិ៍ CN អូនមកបាទជាជាប់ធ្វើជាចៅក្រមនោះប្រហែលអាញាកដាលនោះរយៈពេលប្រហែលឆ្នាំនេះមិនទល់ហើយខ្ញុំតាំងខ្ញុំចូលធ្វើចៅក្រមនោះ2018ឥឡូវទៅចូល2018ដល់ឥឡូវនេះ6ឆ្នាំ7ឆ្នាំឆ្នាំមកផ្សាយនៅដល់ខ្លួនខ្មែរលោកគ្រូសម្រាប់លោកគ្រូផ្ទាល់ធ្វើជាអាញាកដាលដូចជាចៅក្រមពេលខ្លះយើងតាមក្រុមផងយើងធ្វើជាអ្នកកណ្ដាលផងបាទមានការលំបាកខ្លះទេសម្រាប់ការដាក់បន្ទុកដូចជាឲ្យទៅកលាករហើយជាពិសេសមួយទៀតនៅលើសាយវៀនដែលលោកគ្រូធ្វើជាអាជ្ញាកណ្ដាលកំពុងតែមើលការប្រកួតរបស់ដៃគូម្ខាងទៅដៃគូម្ខាងការលំបាកដូចយើងមិនទៅមានបានទេព្រោះយើងអានច្បាប់អានប្រព័ន្ធសហព័ន្ធកណ្ដាលគុនខ្មែរដែរយើងអានច្បាប់ការប្រកួតដែរមានបញ្ហាយើងយកច្បាប់បដោះស្រាយហ្នឹងគឺយើងមិនមានអីលំបាកទេប៉ុន្តែការដាក់បន្ទុកយើងគឺចែកក្រុមដាក់បន្ទុកវិញតាមតឹងតិចមើលថាគូពួតលំដាប់ធំធំហើយយើងតាមតឹងក្នុងការដាក់បន្ទុកតិចទៅវាយអត់ដាច់អាហ្នឹងយើងលំបាកតិចតែឲ្យបន្ទុកចង់និយាយផ្នែកដែលលោកគ្រូធ្លាប់ឲ្យបន្ទុកទៅលើកីឡាករឬមួយក៏លោកគ្រូកាត់សក្តីទៅលើកីឡាករផ្សេងផ្សេងគឺឲ្យតើមើលឃើញជាក់ផ្នែកជាក់ស្ដែងគ្រូនៅនឹងសង្វៀនតលយើងនៅចិត្តកលាករតលអញ្ចឹងតែងតែឲ្យទៅបើសិនជាមើលទៅដូចជាពេលខ្លះគាត់ប្រហាក់ប្រហែលទៅពេញពេលគាត់ថាលោកគ្រូកាត់ស
sẽ cái đây nữa cũng tiền chẳng miền ca thì côn miền ca chê bởi tay chẳng thôi cái tay nhà miền này cũng bạc cái phút lóc cắt thì cái đây cái la con á đây miền là phên dương đi côn miền ca bạc tô bạc áp rồi mùi có cái la co dương chê hay mình bén thay cái phủ mùi vậy khu xanh xanh có quạt lọp tay nhà miền là hòl bạc quân là con ca oi bẩn trung trong đây dạng mấy tay còn lo mô đây là khu lọp oi bẩn trung cái la co xanh xanh nhà miền mà hà chôn đi côn đây dạng mấy tay cũng บ่าจมพูนญมญมตอบลูนญมคือตั้งติดโจบลอกក្នុងខ្សែប្រដាល់ខ្លួនខ្មែរមកការតបពិន្ទុញមទាំងកម្មវិធីធំៗការប្រកួតធំៗដកអត់មានយើងគឺអត់មានយើងដាក់ពិន្ទុទៅហុកគឺរលូនមកលហូតគឺការរៀបចំហ្នឹងគឺបានល្អផ្សារល្អការប្រកួតយកខ្សែក្បាត់នេះគឺអត់មានអញ្ចឹងអត់មានការរីគុណមានអីទេបាទការប្រកួតរបស់ខ្ញុំហ្នឹង តាំងខ្ញុំធ្វើមកដល់អត់មានហ្មងតែមានបញ្ហាចុះសម្រាប់អេដមីនផ្ទាល់ដែលឃើញលោកគ្រូធ្វើការប្រកួតលេខាក្លាកកថ្នាល់ឬមួយក្លាកកគូអន្តរជាតិអីក្លាកកចំនួនដំបងបងអន្តរជាតិខ្មែរថៃខ្មែរឡាវខ្មែររុស្ស៊ីអីចឹងទៅអេដមីនដែលជួបមានការរីគុណលោកគ្រូអត់ហ្មងអត់ដែរអត់មានទេអត់មានអញ្ចឹងអេដមីនទាំងអេដមីនសេឡានិងអេដមីនអំប៉ាវហ្នឹងគាត់ឃើញជាក់ស្ដែងដូចនេះថាលោកគ្រូ បាទក្នុងការសកម្មភាពផ្ដាល់បន្ទុកឬមួយក៏គ្រូអញ្ញាកដាលអត់មានការរីគុណអីពីមហាជនទេបាទអត់មានទេបាទអាហ្នឹងអ្វីដែលលោកគ្រូតែងតែធ្វើជាក់ស្ដែងលោកគ្រូតែងតែមានភាពសុក្រិតបាទមិនកាន់ជើងកលាករឥឡូវដូចថាកលាករហ្នឹងដួលឬមួយក៏កលាករហ្នឹងឈ្ងោកដៃនៅជាប់សង្វៀនគឺលោកគ្រូផ្អាគឺលោកគ្រូចូលទៅពិគ្រិតទៅឈប់គឺពោះស្មាយហ្នឹងសិនកលាករណាមានថែមមានអីលោកគ្រូនឹងមានការ ដាក់បណ្ដីកាត់បន្ទុកអីចឹងទៅបណ្ដីមួយក៏ប្រមានតាមច្បាប់របស់សហគមន៍បាទបាទការពួតរបស់យើងយើងមានច្បាប់ច្បាស់អនុវត្តអ្វីយើងអនុវត្តតាមច្បាប់បាទពេលដែលខ្ញុំធ្វើហ្នឹងយើងអានច្បាប់ជារឿយៗដែរបើឯងត្រូវការពេលខ្លះមានបញ្ហាយើងអាចផ្លិចណាគ្រូបាយយើងផ្លិចយកច្បាប់ហ្នឹងមកហាត់របស់បាទគាត់ថាអានេះជាកន្តាស់មួយសម្រាប់ផ្ដាំងបញ្ចប់សម្រាប់ខ្លួនឯង លោកគ្រូសម្រាប់លោកគ្រូខ្ញុំសូមសួរពីសំណួរបាទចំណុចទី1បាទឥឡូវកំពុងតែរសាមែនតើលើបញ្ហារឿងជាក់ថ្មិញបាទលោកគ្រូសូមបកស្រាយរឿងជាក់ថ្មិញលើជាក់ថ្មិញយ៉ាងម៉េចអាជ្ញាកណ្ដាលបើមានជាក់ថ្មិញយ៉ាងម៉េចកលាករយ៉ាងម៉េចមានគេហៅថាមានពីរផ្នែកខុសគ្នាលោកគ្រូអាចបញ្ជាក់តិចបានកណ្ដីជាក់ថ្មិញហ្នឹងគឺមានពីរកណ្ដីទៅត្រង់និយាយហ្នឹងកណ្ដីទី1 ໄປគាត់ໄປໂຕປະມານາໄດ້ຄູគាត់ໄປໂຕຕົກគាត់ຈະຈະຮູ້ໝັ່ນມັນຫມິ່ນອັນນັ້ນຍັງຍໍມາລຽນຕັດຫ້າຍគាត់ໄປບາດມີການປະໄນດີປະແຕ່ຫນ້າມື້ທີຕິດគាត់ມີເຈດຕະນາໃນການແຈກໂຕມາໄວໂຕຈັ່ງຄົງຮອບຈັ່ງគាត់ດັ່ງນັ້ນគាត់ມີເຈດຕະນາແຈກອັນນັ້ນຍັງອາດປະມຽນគាត់ປະມຽນគាត់ປະໄລການມາດອງຫຼືປີດອງກໍລະສັບຍັງອາດ ແລະຈັບໄດ້ຢູ່ຈັບເປັນຊິບັດໃບຫຍັງໃຫ້ເປັນຊິອຈັ່ງອໄວໄດ້ແຈກການແຈກຄັ້ງນີ້ຄືມື້ຕາມແຈກສະດາຍສະຖານະພິບຕາມກະລາຕະສະມັນນີ້ລະຄູບາດຈຸດນົດ 1 ຈິດລະຄູບາດສຸດທີ2ລະຄູສໍາລັບການដាក់ບັນຕຸກຕາຍແຕ່ມື້ເຄີຍຖ້າເປຄັ້ງມີໄວໂຕໄວມາໂດຍຄືປົນແຕ່ບັນຕຸກລະຕະພາໃຈມາ 5 ໂຊນ 5 ក្នុងចំណ័យព្រះសូននឹងបងមិនខាងមួយទៀតអត់បន្ទុះទេព្រះសូននឹងបានន័យថាចៅក្រុមនឹងប្រាំនឹងគាត់ឲ្យបន្ទុះទៅឧបមាថាខាងអង្គរក្រហមបាទគឺគាត់ព្រះនេះគឺគាត់មើលឃើញណាបង្គោលក្រហមនឹងឈ្នះបាទគ្រូបាទឈ្នះប៉ុន្តែក្នុងទឹក 1 ຫມື່ນບາບາດັດຕະປີຄຽວບໍ່ກໍມີບັນຕຸບໍ່ກໍໄດ້ກັນແຄຄຽວກໍໄປຕະປີກໍຊ្នះກໍຫອມໃບຄືກໍ20ຕໍາຫມື່ນອັນນັ້ນຊ្នះຕາມຕັດດາຍັງໄວໃດອົມາຄຽວຊ្នះຈັ່ງຄຽວຊ្នះປີຕັດກໍຫອມຊ្នះ3ຕັດບາດໃດຖ້າກໍຫອມຊ្នះຫອມຊ្នះໃຈກ້ອມມືຄືນາໂດຍຄືຈັ່ງກໍຫອມຊ្នះຫນັງອອກນັ້ນຄືບັນຕຸບໍ່ດາຊ្នះ3ປີຄືບັນຕຸ97 97 ក៏ហោមជា 5 ទឹកក៏ហោមជា 3 ទឹកខៀវជា 5 ទឹកអាហ្នឹងបានន័យថាបន្ទុកយើង 97 97 ដូច្នេះវាចៅក្រុមមើលឃើញអញ្ចឹងទាំងអស់គ្នាគឺចៅក្រុមឲ្យ 5 សូន្យអាហ្នឹងតែ 5 សូន្យនេះគឺ 5 នាក់
ឲ្យទៅព្រះឈ្នះដល់ឯកឆ័ន្ទតែម្ដងបាទបាទបាទអញ្ចឹងបងប្អូនយើងកំពុងមានបើសិនជាឈ្នះឯកឆ័ន្ទឯកឆ័ន្ទល្អស្ដាប់ជាងពាក្យ50ទៅមើលយ៉ាងម៉េចគ្រូនឹងជាបច្ចេកទេសបងបច្ចេកទេសបងសាទរទីកោទីកោប្រចាំទីកោគាត់និយាយនេះជាសាទរអត់ដល់មានទេអត់មានទេ5 0ហ្នឹងមានឯកឆ័ន្ទអូឯកឆ័ន្ទមានឯកឆ័ន្ទអញ្ចឹងបាទចុះលោកគ្រូថ្មីថ្មីនេះលោកគ្រូបានធ្វើអញ្ញាកតានៅក្នុងកម្មវិធី Extreme បាទគ្រូមានបារម្ភអីអត់នៅពេលដែលលើតាខ្លួនឯងមានឈ្មោះកាត់ក្តីនៅក្នុងអាចំនួនធំពួកកាត់ក្តីហ្នឹងអ្នកដឹកនាំគាត់អត់អត់ឲ្យយើងដឹងមុនទេដល់ដល់ចូលក្នុងកម្មវិធីពួនហ្មងបានគាត់ចាត់តាំងមកហ្មងឬអីអាហ្នឹងគឺជាការបញ្ញាមួយដែរដល់ពេលដែលមានឈ្មោះអញ្ចឹងខ្ញុំក៏ភ្ញាក់ផ្អើលដែរដែលអ្នកដឹកនាំគាត់អនុញ្ញាតឲ្យយើងឡើងទៅពូពិសេសអញ្ចឹងខ្ញុំក៏យាយទៅយើងពេលខ្លះខ្វល់ខ្វាយដែរយើងរាមមានអារម្មណ៍វាមិនស្ងប់អីហ្មងទេហើយចិត្តយើងទៅឡើងអាពូពិសេសលើជាមួយក៏អមេរ៉ុនតានេះដែរខ្លាចវាមានបញ្ហាឯពាក់ព័ន្ធមួយការខានថយគ្នាអីវាខុសលក្ខខណ្ឌចែកទេសការប្រកួតអីចឹងអាពិបាកអញ្ចឹងអឺសម្រាប់ខ្ញុំវាលើកទី1ដែរខ្ញុំអរគុណត្រាក់ដកតើបងទីផ្ដល់ឱកាសដល់ឱកាសបានប៉ុន្តែយើងខ្វះខាតគឺប្រាក់រៀនទួយធំធំដែរតែឥឡូវនេះគឺខ្ញុំតែកបាត់លើកទី1ដែរសម្រាប់ពងសាយគាត់ជាលើកទី1ហើយគឺបងប្អូនមហាជនគ្រប់ប្រទេសទាំងអស់កំពុងតែរងមើលការរងចាំការប្រកួតមួយនេះបាទសូម្បីតែបងប្អូនយើងម្នាក់ៗហ្នឹងពេលខ្លាំងមកទោះខ្ញុំនិយាយត្រង់សូម្បីតែប្រទេសកហ្នឹងបាទបងលុតហ្នឹងគាត់ដេកលក់ដែរបាទគាត់ដេកលក់ដែរតាំងពីការថ្លឹងគីឡូបាទតាំងពីការថ្លឹងគីឡូសក្តិបាទគាត់និយាយរួមទៅគឺពីរហ្នឹងគេហៅថាបើនិយាយបើខ្សែវិញគេហៅថាស្តាន់ហោះដូចគ្នាប៉ុន្តែការប្រកួតគឺមានស្នះមានចាញ់គឺបញ្ចប់ទៅហើយបាទបាទលោកគ្រូឃើញលោកគ្រូនៅលើនឹងតលោកគ្រូឃើញចូលកន្លែងណាដែរលោកគ្រូចូលសោយចូលឆ្អឹងខាងដែរថារិនវិទ្យគាត់ធាក់ទៅគាត់គាត់ថាធាក់ពុតអញ្ចឹងគឺដូចបច្ចុប្បន្នហ្នឹងទៅគាត់ទៅហោះកំហោសោយចូលបណ្ដៃចូលឆ្អឹងអញ្ចឹងលីខ្ចីប្រហើយឡើយនឹងខ្ចីប្រហើយគុនគ្រូពេលចាំចូលកន្លែងហ្នឹងអត់នៅទេបាទគុនដែរគាត់យើងរំដំ8ឲ្យគាត់នៅអង្គបរួយទាំងពីរនេះហ្នឹងបើសិនជាឧទាហរណ៍បើសិនជាសម្បត្តិវាយត្រូវក្បាលពោះឬមួយក៏មុខឬមួយក៏ហេតុការអាចនឹងរាប់ហើយងើបមកតទល់វិញបានហើយគ្រូបើសិនឧទាហរណ៍គឺវាយចូលហ្នឹងសំខាន់ចំនួនដៃចំនួនដៃទៀតណាគ្រូបាទអូយកម្លាំងនៅថ្មីថ្មីផងគ្រូណាកម្លាំងទឹក1ហ្នឹងគឺនៅពេញទាំងអស់បាទដូច្នេះតាមប្រកែកនេះក៏អាចបាទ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 លោកគ្រូអាចនិយាយតិចបានទេពេលដើមទឹកតោដំបងពុបគូជួងពុបលោកគ្រូឃើញពីសមត្ថភាពកីឡាកររូបណាដែលគាត់មានព្រៀបជាងពួកខ្ញុំគឺខ្ញុំមើលឃើញរិទ្ធិវិទ្យាគាត់ដូចមានព្រៀបដែរគាត់បាត់បណ្ដាចូលរិទ្ធិវិទ្យាគាត់ធាក់ធាក់ទៅទូដៅច្រើនទៅទូដៅបាទហើយទូដៅច្រើនហើយគឺពេញបាត់គាត់ទួបានដងដែរប៉ុន្តែដោយសារការប្រហែសដែរព្រោះរដ្ឋវិទ្យានឹងគាត់បាត់បង់ឱកាសល្អដែរដែលបាត់តាមខ្សែក្បាត់ហ្នឹងខ្ញុំគិតថារដ្ឋវិទ្យាគាត់គាត់ជឿណាស់ធៀបចែកទេប្រកួតនៅពេជ្រសម្បត្តិមិនគាត់ដឹងថាបច្ចេកទេសពេជ្រសម្បត្តិដើរចូលមកគឺគាត់ធាក់ថយបាទអញ្ចឹងឥឡូវនេះជាការលើកទឹកចិត្តយានិយាយទៅហៀពេលហ្នឹងអត់មានថាឧបត្ថម្ភលោកគ្រូណាទេសំខាន់ឲ្យទៅបងសរនក៏សួរថាបងតើពេលដែលយើងជួយកីឡាករតើមានអីលើកទឹកចិត្តឬខ្ញុំថាឲ្យតែមានលោកគ្រូណាក៏ដោយអញ្ចឹងចាំមើលជាក់ស្ដែងអញ្ចឹងបើសិនជាលោកគ្រូណាដែលគាត់កាន់ធ្វើជាអាជ្ញាកណ្ដាលរបស់កីឡាកររិទ្ធិវិទ្យាហ្នឹងខ្ញុំនឹងឧបត្ថម្ភគាត់ថាសម្បើពីការលោកគ្រូមានតំណែងបានទទួលទឹកប្រាក់មិនថាលោកគ្រូមួយណាទេរូបណាទេក្នុងសំឡាងហ្នឹងគេហៅថាកំពុងតែមានការព្រួយបារម្ភខ្លាំងទី1ដែរដែលខ្ញុំបានទទួលរង្វាន់ហ្នឹងបានទទួលមួយក៏សូមអរគុណបងទូកដល់ដែលបានឧបត្ថម្ភដល់ខ្ញុំ50,000រៀលហើយជួយបងប្រកបសេដ្ឋកិច្ចការងាររកស៊ីឲ្យជោគជ័យជាពិសេសគ្រូសាស្ត្រផងហើយ
lúc rồi lúc rồi đại em đến ăn đại tu sơn nam mình khơi thề admin tây rồi còn thề bông sung sao đại tây để chui con mai đi nhóm ban khơi đó ban tràn rồi nhóm follow đó trong nhóm follow sẽ đại follow thề bay bay đại lúc rồi sản phẩm ca chui rồi bông pro này ai chui ở với con mai ban khá lúc rồi ai lướt làm mặt trời mặt mán luôn ban nhóm khơi ការជួយបងប្អូនហ្នឹងគឺជាគេហៅថាគាត់គឺជាអ្នកគ្រប់គ្រងគុណខ្មែរបន្តកតដែលគាត់ជានិច្ចការតែមកជួយមិនថាអញ្ញាកដាលទៅគឺកីឡាករកីឡាការនេះគឺគាត់តែមកជួយការឧបត្ថម្ភស្ងគ្រប់កម្មវិធីការពួតធំធំដែរតែគាត់ជួយដល់វិស័យកីឡាគុណខ្មែរមួយនេះបាទសូមអរគុណដែរគាត់តែមកជួយក្នុងវិស័យកីឡាប្រដាល់គុណខ្មែរបាទឥឡូវនេះជាលើកទី1សម្រាប់លោកគ្រូដែលមកទទួលប្រាក់ឧបត្ថម្ភពីបងប្រុសបាទផ្ទាល់តែម្ដងគឺ80,000 រៀលហើយខ្ញុំក៏សូមជួយចិត្តលោកគ្រូឲ្យលោកគ្រូធ្វើការងារនេះឲ្យបានជោគជ័យឲ្យមានអ្នកគ្រប់គ្រងជាងថាលោកគ្រូមានវិជ្ជាប្រតិភពលោកគ្រូដើម្បីនៅលើសង្វៀនធ្វើយ៉ាងម៉េចឲ្យមានភាពសក្ដិឲ្យមានអ្នកគ្រប់គ្រងជាងថានោះសូមឲ្យខាងឯអាដាមដែលអាដាមខុសឆៃអញ្ចឹងណាហើយមើលឃើញពីសមត្ថភាពគ្រូគឺឲ្យលោកគ្រូទទួលការងារអ្វីដែលលោកគ្រូចង់បានណាដូចជាការងារកម្មកីឡាករដូចជាកីឡាករល្បីៗអញ្ចឹងទៅបាទបាទអញ្ចឹងអរគុណចា៎បងសម្រាប់ទីតាំងបងឥឡូវចិត្តដល់របើជុំប៉ុននៅខាងមុខនេះហើយសូមទីតាំងនឹងដោយការមានការប្រម៉ូទ័រនេះខ្លះទេសម្រាប់នឹងហើយគោរពជម្រាបសួរពុកម៉ែបងប្អូនយើងដែលនិយមគាំទ្រកីឡាហើយក៏តែងតែតាមដានវត្តមានលោកគ្រូធ្វើជាអាជ្ញាកណ្ដាលគណៈចៅក្រមហើយក៏អរគុណអេដមីនដែលតែងតែជួយសបស្រាយទីតាំងខ្ញុំបាទនៅសាលាទាំងខ្លាំងសង្កាត់ចំចៅមួយខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញនិងលេខទូរស័ព្ទខ្ញុំបាទតាមរយៈ Telegram 017 308 345និង010 566 80និង083 303 218ទីតាំងខ្ញុំបាទគឺនៅសាតាពាំងខ្លាំងនៅសាទូបរោគឺបងប្អូនយើងអាចអញ្ជើញចង់បងលក់បានទិញដាច់វាយដោក៏បានគឺខាងយើងខ្ញុំមិនថាម្ដងមិនទឹកថ្មីទេគឺធានាជួសជុលរយៈពេល1ឆ្នាំពេញតែម្ដងដោយមិនគិតតម្លៃពីការជួសជុលឬខូចខាតរបស់អតិថិជនអញ្ចឹងណាយើងធានាឲ្យនៅម៉ូតូមានគុណភាពនិងម៉ូតូតម្លៃសមរម្យជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាអរគុណច្រើនបងប្អូនលោកកានលោកគ្រូបាទមេត្តាបងនឹងនេះបងបាទអរគុណបាទបាទ